ជំរាបសួរបងប្អូនបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមលើកយកអត្ថបទចាស់សន្តិសុខសង្គមមួយមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាមានចំណងជើងថាកំពុងកកចាកកក្រើកខ្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃចុះបង្ក្រាបផ្ទះសំណាក់លោកស្នងការរងខាត់កណ្ដាលព្រោះចាចង់ដឹងថាមូលហេតុអ្វីបានជាសមត្ថកិច្ចចាចុះបង្ក្រាបនៅផ្ទះលោកស្នងការរងខាត់កណ្ដាលនោះចាព្រោះតែរឿងអ្វីចាចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាខាត់កណ្ដាលក្រុមមេខ្លោងជួញដូរគ្រឿងញៀនចំនួន4នាក់រួមនឹងធនញៀន1ខាំប្រចាំផ្ទះសំណាក់សុខាជាផ្ទះសំណាក់របស់លោកវរៈសណីឯកស្រេងសុខាស្នងការរងទទួលផែនចាសពផ្សាយអប់រំនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលត្រូវបានកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃការិយាល័យ8ចាក8ចាសហការជាមួយនឹងកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនស្នងការខេត្តកណ្ដាលនិងកម្លាំងនគរបាលអធិការក្រុងតាខ្មៅដឹកនាំដោយលោកវរៈសណីសកៅពិសិដ្ឋអធិការក្រុងតាខ្មៅកំពុងប៉ោះរដ្ឋបាលនិងលោកមេឃុំបានចុះបង្ក្រាបហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី13ខែតុលាឆ្នាំ2018នៅចំណុចផ្ទះសំណាក់សុខាស្ថិតនៅភូមិព្រៃចាសំទុកព្រែកឫស្សីសង្កាត់ព្រែកឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលចំចាសក្រុមជនសង្ស័យនៅមិនទាន់ស្គាល់អត្តសញ្ញាណឡើយប្រពន្ធព័រមៀនប្រាប់ឲ្យដឹងថាមុនឈានដល់ចុះបង្ក្រាបកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានធ្វើការស្រាវជ្រាវនិងបានឃាត់ខ្លួនជនសង្ស័យម្នាក់ជាមេខ្លោងក្នុងក្រុមជួញដូរគ្រឿងញៀននោះនៅរាជធានីចាររហូតឈានដល់ការបង្ក្រាបនេះបន្ទាប់ពីធ្វើការឆែកឆេររួចកម្លាំងបានបិទបន្ទប់ផ្ទះសំណាក់នោះបន្តអសន្នចំណែកជនសង្ស័យរួមនឹងវត្ថុទាំងកម្លាំងជំនាញបានយកទៅរក្សាទុកនៅមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃដើម្បីធ្វើការសាកសួរនិងចាត់ការតាមនីតិវិធីច្បាប់ចាអរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណ